ចាសសួស្តីបងប្អូនទាំងអស់គ្នាហើយក៏សូមស្វាគមន៍មកកាន់ANG Khmer USA ជាថ្មីម្ដងទៀតចាសអូខេបងប្អូនទាំងអស់គ្នាចាឥឡូវនេះខ្ញុំមកដល់ហើយចាខ្ញុំនឹងចូលទៅមើលឡានហើយនឹងផលិតយកព័ត៌មានរបស់បងប្អូនទាំងអស់គ្នាមើលអូខេតោះបងប្អូនចូលមើលទាំងអស់គ្នាខ្ញុំឃើញ ចាអូខេសួស្តីបងប្អូននេះណាឥឡូវខ្ញុំដល់ចូលខាងនេះណាបងប្អូនមើលអានេះមួយបងប្អូននេះអានេះចាអានេះបាន់លីបងប្អូនចាចាហើយស្អាតណាបងប្អូនអើយអានេះរបៀបវាថាសំបីតាកញ្ចក់ខាងអានេះខាងមុខណាបងប្អូនមើលទៅវាលីវាផ្លេកផ្លេកចឹងបងប្អូនមើលទៅដូចចាំងដូចផ្លេកផ្លេកដូចពេជ្រចឹងបងប្អូនស្អាតមែនតែនបងប្អូនខ្ញុំឲ្យបងប្អូនមើលឲ្យប្រព័ន្ធធ្លាប់រីវីវពីមុនហើយបងប្អូនណាចឹងគាត់ឲ្យចង់មកឲ្យបងប្អូនមើលរូបរាងរប
ងប្អូនខ្ញុំអត់ចង់ review ច្រើនទេពីព្រោះខ្ញុំធ្លាប់ review ហើយណាចានេះមើលនេះបងប្អូនអើយស្អាតមែនតើណាពណ៌សនេះមើលនេះអឺកៃវាក្នុងពណ៌ពណ៌ក្រហមស្បែកវាពណ៌ក្រហមស្អាតបងប្អូនអត់ឡើយមើលនេះមួយបងប្អូនណាចូលហើយចាមើលរៀងវាមួយណាអានេះអឺ Maserati បងប្អូនណាពួកឯងខ្ញុំឃើញមានផ្លាកមានតម្លៃអញ្ចឹងខ្ញុំចង់ review បងប្អូនមើលមួយចាអឺ Maserati ឥឡូវមើលមុខវាចាពីមុនខ្ញុំនិយាយខុសបងប្អូនខ្ញុំនិយាយថាអឺ Alfa Romeo ខ្ញុំនិយាយថា Maserati ឥឡូវអត់ទេបងប្អូនខ្ញុំដើររីវ្យូឡានមួយខែជាងឥឡូវខ្ញុំស្គាល់ឡានច្រើនណាស់បងប្អូនអូខេមកកង់វិញបងប្អូនណាស្អាតមែនតើបងប្អូនកង់ហើយដូចខ្ញុំនិយាយពីមុនអញ្ចឹងនេះខ្ញុំឆ្លាញ់អាដៃនេះដៃគេមានសណាញ់ណាហើយអានេះគេខាងក្រោមនេះគេមានម៉ូតមានអក្សរគេបងប្អូនខ្ញុំអត់ដឹងអក្សរគេដាក់ថាម៉េចអត់ដឹងអត់ដឹងអត់ចេះតែមកនេះបងប្អូនឥឡូវមើលរៀងវាពីមុខបងប្អូនមើលក៏អីបងប្អូនឃើញទេhighlight ពណ៌ក្រហមពណ៌ខ្មៅស្អាតមែនតើបងប្អូនស្អាតមែនតើហ្មងស្អាតណាអានេះស្អាតណាស់បងប្អូនអើយឥឡូវចាំមើលដៃវាទាំងអស់គ្នាណាអូខេឥឡូវកញ្ចក់អានេះកញ្ចក់គេបងប្អូនណាកញ្ចក់ចាកញ្ចក់គេមានអក្សរមានម៉ូតហើយចាអានេះវាអាចមាន option key ហើយនិង smart door បើតាមខ្ញុំគិតណាបងប្អូនឥឡូវមើលខាងក្នុងតិចអស់បងប្អូនចាឃើញបងប្អូនខាងក្នុងស្បែកពណ៌ក្រហមពណ៌ខ្មៅលាយស្អាតមែនតើបងប្អូនស្អាតអានេះស្អាតស្អាតមែនតើចាហើយអានេះខាងនេះបងប្អូនណាហើយបងប្អូនមើលស៊ីសាញ់គេខាងនេះចានេះអាហ្នឹង Maserati បងប្អូនណា Maserati អាហ្នឹងម៉ូតតាមគេបងប្អូនចានេះកង់ឥឡូវបងប្អូនមើលខាងក្រោយចាអូខេបងប្អូនឥឡូវមើលអានេះម្ដងទៀតណាចាមិញខ្ញុំជុំជ័យជាមួយគាត់ឥឡូវមើលម្ដងទៀតចាឥឡូវអូខេបងប្អូនមើលរៀងរបស់វាទាំងអស់គ្នាណាចាមើលរៀងពីលើបងប្អូនចាហើយមើលរៀងខាងមុខចាស្អាតខ្លាំងបងប្អូនស្អាតមែនតើហ្មងឥឡូវខ្ញុំកន្លងទៅបន្តពីកន្លែងដែលខ្ញុំ left off ខាងក្រោយបងប្អូនណាចាឥឡូវខ្ញុំចង់ឲ្យបងប្អូនមើលរៀងខាងក្រោយវិញចាមិញជុំជ័យជាមួយគាត់គាត់មកទៅឥឡូវកាត់ឥឡូវនិយាយបន្តជាមួយបងប្អូនទាំងអស់គ្នាចាអានេះកង់របស់វាភ្លើងមកខាងក្រោយបងប្អូនចាហ្នឹងនេះ sport បងប្អូនអានេះគាត់ប្រាប់ថាអូឆ្បែកឆាប់ហូហើយធ្លាក់ក្នុងកលុកបងប្អូនអឺបងប្អូនអានេះ sport ណាអឺហើយមើលនេះអានេះ sport ហើយគាត់ប្រាប់ញោមមិញឆ្នាំ2021បងប្អូនណាឥឡូវបងប្អូនមើលកាអាគូតកែកងក្រោមបាតខាងក្រោមបងប្អូននេះបងប្អូនស៊ីម៉ាំង2ហើយគេមាន mode គេមានសំណាញ់គេនេះចាហើយនេះទាំងអស់គ្នាមើលនេះមកខ្លាញ់គេកាត់ខាងក្រោយនេះបងប្អូនណាម៉ូតវាស្អាតណាស់បងប្អូនស្អាតមែនតើអូខ្ញុំតោះខាងនេះកុំឲ្យធ្លាក់ទៀតអូខេ You got your cell phone in there right Yeah my cell phone is right here just in the middle right here Okay And that's my desk and that's my main number fax number and that's my name and the email is right here Sammy Yeah Nice to meet you nice. I'm Angela actually Angela, very nice to meet you Nice to meet you ចឹងណាមកបងប្អូនមកមើលឡានម្ដងត្រូវតែខណិតជាមួយអ្នកលក់ឡានអញ្ចឹងបានស្រួលបើមិនចឹងខណិតអត់បានអត់ប្រវាក់ថតរំពល់ឥឡូវអូខេចានេះឥឡូវបងប្អូនមើលម៉ូតវាខាងទាំងអស់គ្នាណាចាអានេះខាងក្រោមនេះចាហើយមើលគេមានស៊ីម៉ាំងហើយនឹងមានសំណាញ់ម៉ូតគេទៀតបងប្អូនណាហើយឥឡូវបងប្អូនមើលជិតទាំងអស់គ្នានេះព្រោះអីឆ្នាំ2020 2021បងប្អូនណាឡាននេះគេទៅតម្លាក់ចុះមកពីអតីតទេបងប្អូនអត់តមកពីអតីតទេអីចឹងបងប្អូនអ្នកឃើញពួកឡានល្អៗបងប្អូនមើលអាខ្សែក្រវ៉ាត់វាអញ្ចេះអញ្ចេះឃើញហ៎
វាល្អបងប្អូនវាធ្វើល្អហ្មងថ្នេវាមើលទៅវាអត់មានដូចថាវាស៊ីវាហាប់ល្អហ្មងបងប្អូនអត់ដូចឡានអនអនដូចឡានខ្ញុំអីមើលទៅក៏ឆាបអីចឹងណាអានេះពួកអស់នេះអត់ទេបងប្អូនហើយចាំមើលនេះបងប្អូននេះកង់ឡើងមករៀងជាហៀងមកវាទាំងអស់គ្នាតិចណាបងប្អូនចាឃើញហ៎ All right បងប្អូនតោះមើលតម្លៃโอเคបងប្អូន2021ស្អីកានេះ Ghibli ខ្ញុំអត់ចេះអានទេបងប្អូន2021 Ghibli S Grand Sport ចាបងប្អូន All right មើលតម្លៃបងប្អូនទាំងអស់គ្នាអូតម្លៃ not bad បងប្អូនចា 97,000 ចាខ្ញុំគិតថាវាថ្លៃជាងបងប្អូនតែវាអត់សូវជាថ្លៃខ្លាំងមែនដែរតើបងប្អូនហើយសាំងមកវាបងប្អូនសាំងជី20ម៉ាលទៅកាឡុនបងប្អូនណាចាអូស្អាតណាស់បងប្អូនអើយស្អាតមែនតើអូខេបងប្អូនតើឥឡូវទៅចូលមើល Lamborghini ជាមួយនឹងខ្ញុំទាំងអស់គ្នាណាបងប្អូនណា Lamborghini ចាវ៉ាវស្អាតណាស់បងប្អូនស្អាតតោះចូលមើល Lamborghini ហូនេះបងប្អូនអាពណ៌ខ្មៅនេះខ្ញុំប្រហែលខ្ញុំ review សារមុនម្ដងដែរចាឥឡូវឲ្យបងប្អូនមើលតម្លៃអាពណ៌ខ្មៅនេះមួយ SUV មួយមើលរូបវាឆាប់ឆាប់មើលរៀងមកចំហើយនឹងមើលតម្លៃមួយទៀតកុំអោយនេះបើជ្រុលដើរកាត់អីដែរហួតបានបងប្អូនឃើញឡានស្អាតដែរហួតបានតែឥឡូវចានេះបងប្អូនណាអូអានេះដូចគ្នាម៉ាកដូចគ្នាមិញបងប្អូនប៉ុន្តែអានេះវា SUV បងប្អូនណាចាឥឡូវខ្ញុំឲ្យបងប្អូនមើលរៀងមកចំសិនហើយចាំមើលតម្លៃចុងក្រោយចប់ចាអូខេអានេះ SUV រៀងវាខាងក្រោយបងប្អូនចាវ៉ាវនេះហើយដែលថានិយាយរួមទៅដែលឡានដែលខ្ញុំស្រឡាញ់មុនគេបំផុតគឺខ្ញុំស្រឡាញ់ឡាននេះបងប្អូនណាប៉ុន្តែវាថ្លៃពេកហើយតើឥឡូវដើរមើលឡានឃើញឡានច្រើនឥឡូវស្រឡាញ់ឡានលេខស៊ីស្រឡាញ់អីគ្រប់តែមុខចាហើយនេះបងប្អូនខាងលើចាគេមាន sunroof គេបងប្អូនខាងក្នុងចាមើលមិនសូវឃើញហ្មងគេខាងក្នុងចាស្បែកវាពណ៌ប្រផេះបងប្អូនណាស្អីស្បែកវាពណ៌ប្រផេះអូខេបងប្អូនមើលតម្លៃទាំងអស់គ្នាចាអូខេបងប្អូនអានេះឆ្នាំ2020ចា2020បងប្អូនណាចាតម្លៃរបស់វាគឺ106,199 ដុល្លារបងប្អូនណាMaserati 2020ចាតម្លៃវា100,000ជាងបងប្អូន100,000ជាងអូខេចាអូខេមករៀងបងប្អូនមករៀងស្អាតណាស់បងប្អូនអើយ Maserati នេះស្អាតមែនតើ100,000ជាងអូខេតោះទៅមែនតើបងប្អូនតោះឡើងទៅមែនតើយើងចូលទៅមើល Lamborghini ទាំងអស់គ្នាបងប្អូនណាបងប្អូនអើយមើលនេះទាំងអស់គ្នានេះតាំងគេមកអីគេនេះអានេះដែលបងប្អូនចង់មើលខ្ញុំដឹងចាបងប្អូននេះអានេះគឺជាអ្វីដែលបងប្អូនចង់មើលខ្ញុំដឹងLamborghini Wow បងប្អូននេះ Lamborghini San Francisco Wow នេះដែលបងប្អូនចង់មើលថ្ងៃមុនខ្ញុំដាក់វីដេអូអត់បានវីដេអូផ្ទាល់ទេចាឥឡូវខ្ញុំដាក់វីដេអូផ្ទាល់បងប្អូនណាចាថ្ងៃមុនខ្ញុំមើលវីដេអូគេតែថ្ងៃនេះខ្ញុំដាក់វីដេអូឲ្យបងប្អូនមើលផ្ទាល់តែម្ដងនេះមើលផ្ទាល់ចឹងបែកភ្នែកបងប្អូនចាអូខេនេះណាចាឥឡូវអូខេបងប្អូនមើលរៀងកន្លងមើលរៀងវាមកចំសិនបងប្អូនចាឥឡូវមើលកង់របស់វាបងប្អូននេះចាមើលកង់ចាវ៉ូវមើលកង់វាបងប្អូនចាឲ្យមើលរៀងជារៀងរបស់វាទាំងអស់គ្នាបងប្អូនចាឥឡូវមើលជារៀងទាំងអស់គ្នាណាឡាននេះទៀតមែនតើបងប្អូនដូចខ្ញុំនិយាយថ្ងៃមុនអញ្ចឹងឡាននេះវាអត់កពស់វាអត់លើសពី1ម៉ែត្រមកតើបងប្អូនចាឥឡូវមើលកង់មើលជារៀងមើលរៀងវាខាងឥឡូវមកអោយបងប្អូនមើលមកជុំសិនបន្ទាប់ពីអោយបងប្អូនមើលមកជុំខ្ញុំអោយបងប្អូនមើលអាកាកមែនតើចាមើលអានេះមើលភ្លឹង stop អូខេបងប្អូនចាសំណាញ់វាចាឡាននេះមិនដឹងថាគេចាគេតាមតលក់វិញទេមើលតើបងប្អូនអូខេនេះបងប្អូនណា Lamborghini ចាផ្លាកវាលើស្រាច់ចាហើយកំពុងស៊ីម៉ាំងគេបងប្អូនមើលវ៉ាវវីដេអូខ្ញុំដាក់ថ្ងៃមុនឡាននេះ3,000,000ដុល្លារមែនបងប្អូនណាប
បងប្អូនយើងអ្នកខ្លះនិយាយខ្លាំងមាន3លានដុល្លារយកលុយទៅ invest ទៅធ្វើនេះធ្វើនោះអូខេខ្ញុំអាចគភាពបងប្អូនខ្ញុំមិនមានលុយ3លានខ្ញុំ invest ដូចគ្នាតែបើខ្ញុំមានលុយរាប់រយលានដុល្លារដឹងធ្វើអីអោះចាប្រហែលជាទិញជីអូវាស្គាល់រសជាតិហ៎បងប្អូនចង់យ៉ាងចឹងណាចាអូខេបងប្អូននេះមករៀងអូខេឥឡូវយើងកលឹងមកអស់មកជុំហីបងប្អូនឥឡូវយើងមករៀងមកវាទាំងអស់គ្នាណាអើយខ្ញុំចង់សុំគេ review ខាងក្នុងដល់ហើយនេះចាំមកខ្ញុំសួរគេមើលចាំចូលទៅក្នុងសុំគេ review បើគេឲ្យចាសោមក perfect ហ្មងអូខេនេះឥឡូវអូខេបងប្អូនមើលកញ្ចក់អស់វាទាំងអស់គ្នាណាអូខេមើលកញ្ចក់អស់វាបងប្អូនកញ្ចក់គេចាហើយបងប្អូននេះឥឡូវចាំខ្ញុំឈរថតរូបខ្ញុំក្បែរនឹងបងប្អូនមើលឥឡូវនេះបងប្អូនអើខ្ញុំមិនដឹងឲ្យបងប្អូនមើលអីទៀតព្រោះឲ្យបើកមើលអត់បានហ៎ចាហើយនេះខាងក្នុងបងប្អូនចាសុំទៅបងប្អូនកង់របស់វាចានេះហើយអូខេអើបងប្អូនមើលរៀងខាងមុខទាំងអស់គ្នាចានេះរៀងខាងមុខវ៉ាវអានេះម៉ាកគេបងប្អូនណា Lamborghini អូខេអូខេបងប្អូនចាមិនដែរបងប្អូនបន្តពីបានឡើងឃើញឡានដល់ថ្លៃថ្លៃទាំងអស់នេះផ្ទាល់ចាឲ្យសម្រាប់វីដេអូនេះផងដែរបងប្អូនចាខ្ញុំថតបានឡានច្រើនចាខ្ញុំថតបាន Lamborghini ខ្ញុំថតបាន Maserati ហើយខ្ញុំថតបាន Bentley បងប្អូនណាសុទ្ធតែឡានទំនើបទំនើបឡានថ្លៃថ្លៃទាំងអស់អញ្ចឹងខ្ញុំនឹងធ្វើប្រហែលជា2-3វីដេអូបងប្អូនណាអញ្ចឹងកុំភ្លេចបងប្អូនចូលមើលទាំងអស់គ្នាចាឲ្យបើសិនជាបងប្អូនថ្មីមកកាន់ Channel NG Khmer US កុំភ្លេចបងប្អូនចាកុំភ្លេចជួយ like subscribe ជួយ share បងប្អូនយកមើលទាំងអស់គ្នាចាឲ្យជាពិសេសគឺសញ្ញាកណ្ដឹងបងប្អូនណាកុំភ្លេចសញ្ញាកណ្ដឹងបើសិនជាបងប្អូនអត់បើកសញ្ញាកណ្ដឹងបងប្អូនអត់អាចប្រហែលជាអត់បានទទួលវីដេអូខ្ញុំពេលខ្លះតែបើសិនបងប្អូនបើកសញ្ញាកណ្ដឹងគ្រប់ពេលដែល NG បើកវីដេអូគឺបងប្អូនបានទទួលព្រមតែម្ដងបងប្អូនណាចាអូខេតោះឥឡូវចានឹងខ្ញុំបញ្ចប់វីដេអូនៅប៉ុណ្ណឹងចា NG ជូនពរបងប្អូនទាំងគ្នាចាសុខភាពល្អសំណាងល្អរស់ស៊ីមានបានចាឲ្យកុំភ្លេចចាសុខយើងឥឡូវវាមានបញ្ហាច្រើនតើតោងនឹងបញ្ហា COVID បងប្អូនណាចឹងកុំភ្លេចថែទាំខ្លួនចាថែរក្សាណា